នេះគឺជាសត្វបង្គួយដ៏ចម្លែកមួយដែលមានសមត្ថភាពក្នុងការផ្លាស់ប្តូរពណ៌របស់វាគ្រប់បែបយ៉ាងទៅតាមបរិស្ថានដែលវារស់នៅហើយបង្គួយនោះមានឈ្មោះថាឃាមេលៀនវាគឺជាសត្វដ៏គួរឲ្យចាប់អារម្មណ៍មួយដែលត្រូវបានស្គាល់ថាមានសមត្ថភាពក្នុងការផ្លាស់ប្តូរពណ៌របស់វានេះឯងគឺវាច្រើននិយមនៅក្នុងតំបន់ដូចជាប៉ែកអាហ្វ្រិកអឺរ៉ុបខាងត្បូងនិងអាស៊ីជាដើមដែលជាកន្លែងដែលពួកវាអាចសម្របខ្លួនបានយ៉ាងងាយស្
ដែលមានទំនាក់ទំនងជាមួយនឹងការប្រើប្រាស់របស់វាតែប៉ុណ្ណោះនោះទេវាដូចជាទម្រង់នៃការប្រស្រ័យតាក់ទងគ្នាផងដែររវាងខ្លួនវានិងបរិស្ថានរបស់វានៅហើយវាជាវិធីមួយក្នុងការគ្រប់គ្រងសីតុណ្ហភាពក្នុងខ្លួនរបស់វាតាមរយៈការបដូរពណ៌នៅលើស្បែករបស់វានេះគឺដោយសារតែការផ្លាស់ប្ដូរកោសិកាពិសេសមួយដែលគេហៅថាក្រូម៉ាតូហ្វឺ វាអាចប្រែពណ៌បានជាច្រើនដូចជាពណ៌បៃតងលឿងខៀវនិងក្រហមជាដើមលក្ខណៈពិសេសប្លែកមួយនេះហើយដែលគេងាយសម្គាល់ថាវាគឺជាសត្វបង្គួយដែលប្រែពណ៌បានពួកវាមានភ្នែកធំៗនិងប៉ោងដែលជួយឲ្យវាមើលឃើញបានធំនិងទូលាយរូបសំណាងការប្រើអន្តាដ៏វែងស្អិតនិងមានល្បឿនលឿនបានធ្វើឲ្យវាងាយស្រួលក្នុងការបំពេញចំណីផ្សេងៗហើយចំណីរបស់វានោះគឺជាសត្វល្អិតនេះឯងក្នុងនោះមានដូចជាសត្វរុយចង្រិត ពីងនិងសត្វអត់ផ្សេងៗទៀតតែទាំងអស់នេះជាអាហារចម្បងនៃរបបអាហាររបស់ពួកវាសម្រាប់ការបន្តពូជរបស់វាវិញនៅពេលដែលសត្វឈ្មោលនិងញីបានជួបគ្នានិងបានរួមរស់ជាមួយគ្នាសត្វញីក៏បានបង្កើតជាពងហើយសត្វបង្គួយញីបានយកពងរបស់វាទៅកប់ទៅក្នុងដីដែលជាកន្លែងដែលមានសុវត្ថិភាពរយៈពេលកំណត់ណាមួយមកដល់ពងនោះនឹងញាស់ហើយបង្កើតជាបង្គួយថ្មីឡើងនេះហើយគឺជាដំណើរជីវិតរបស់សត្វបង្គួយដែលអាចប្រែពណ៌បានមួយនេះ សូមចែករំលែកបន្តបើសិនជាពេញចិត្តនៅវីដេអូប្រភេទនេះកុំភ្លេចជួយ Like, Share និង Follow ម្នាក់មួយផង